ឈូកព្រៃកាត់កដុលយើងអ្នកនរគ្នាពេលថ្ងៃអញ្ចឹងខ្ញុំកាប់ដើមចេកដើមចេកកាត់តកួនឲ្យស៊ីណាសបកលឹកសបកបន្លែអីហ្នឹងជាក់បោះឲ្យស៊ីអ្នកនរគ្នាស្រួលឲ្យស៊ីអត់ពិបាកទេហើយបងប្អូនដែលសួរខ្ញុំគេឈូកហ្នឹងស្រួលចាំអត់ស្រួលចាំអត់ខ្ញុំថាស្រួលចាំណាស់ទាំងអស់គ្នាខ្ញុំនិយាយមែនស្រួលចាំមែនណាថ្ងៃថ្ងៃអញ្ចឹងបោះកាប់ដើមចេកបោះលឹកចេកលឹកអីហ្នឹងអ្នកទាំងអស់គ្នាមានដឡងមានបន្លែស្ពៃបន្លែក៏ដោយស្មៅឲ្យតែថាស្មៅគោស៊ីបានជ្រូកស៊ីទាំងអស់សូម្បីតែឬដូងគេស៊ីចង់អស់អ្នកទាំងអស់គ្នានោះមានដើមដឡងមីស្លឹកដឡងមីហ្នឹងមើមអីហ្នឹងបោះទៅបោះស៊ីតស៊ីទាំងអស់ស្រួលចំស្រួលចំដល់មែនទេអ្នកទាំងអស់គ្នាហើយមួយថ្ងៃឲ្យស៊ី2ដងហើយថ្ងៃឲ្យស៊ីសកួរចឹងហើយបើសិនជាទៅណាមួយថ្ងៃពីរថ្ងៃអ្នកទាំងអស់គ្នាដាក់បបរចោលឬក៏អឺបោះអឺជាបន្លែជាអីឲ្យស៊ីតកួនឬក៏ទិញដឡងទិញលពៅទិញបន្លែផ្សេងផ្សេងចាក់ចាក់កយទាំងចង់ដើរលេងមួយថ្ងៃពីរថ្ងៃអីគឺដាក់តែទឹកមួយធុងឲ្យវាហត់ទៅបានហើយបន្លែចាក់ឲ្យស៊ីទៅស្រួលអញ្ចឹងអ្នកនរគ្នាស្រួលមែនតែនអរគុណ។